ទើម៉ានីកម្ពុជាលោកមកជូនដាច់មុខដោយស្រាបៀរលីអូភាពរីករាយដែលអ្នកចង់បានសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធីដល់ស្ទើម៉ានីកម្ពុជារដូវកាលទី1វាដាច់ប្រសម្រាប់វិញ្ញាសាទី1ក៏បានបញ្ចប់ទៅហើយសម្រាប់ការប្រកួតប្រជែងរវាងខាងពណ៌សនិងខាងក្រហមបាទបើដូច្នេះយើងមិនទាន់ដឹងថាតើចំនួនទឹកលុយដែលអាចដាក់ចូលទៅក្នុងបាល់បានមានចំនួនប៉ុន្មាននោះទេប្រិមត្តទ្រុតសិជនមុនប្រកាសជូនសូមអរគុណតអ្នកដែលមកជួយផ្លិតមកដល់សូមថ្លែងអរគុណដល់ស្រាបៀលីអូស្រាបៀលីអូវាប្រីរីរអ្នកចង់បានសម្រាប់ពេលនេះក្រុមសនិងក្រុមក្រហមសង្គ្រឹតថ្មីអ្នកគ្នាបាទអាយើងជក់មាត់ដាក់គ្នាតិចតិចដែរសម្រាប់ក្តីសង្ឃឹមម្នាក់ប្រយ៉ាងសម្រាប់ក្រុមពោះសលេខក្នុងវិញ្ញាសាទី1វាក់ដាច់ព្រាត់នៅក្នុងរដូវកាលទី1នេះលុយ5លានរៀលហើយចំណាយខាងពោះក្រហមវិញបានដាក់លុយលេងសម្រាប់វិញ្ញាសាទី1គឺមានចំនួន10លានរៀលបាទហើយឥឡូវនេះចង់ដឹងថាតើលុយដែលជញ្ជូនដាក់ទៅក្នុងបោះបានមានចំនួនប៉ុន្មានសូមជំរាបជូនថាលុយដែលដាក់ចូលទៅក្នុងបោះបានមានចំនួនក្រុមពោះក្រហមគឺមានចំនួនមានចំនួនមានចំនួន1,900,000រៀលចិត្តពីរៀលដែរហើយសូមជំរាបជូនថាលុយដែលបាត់បង់គឺអស់ចំនួន800,000រៀលបាទច្រើនបាត់បង់ច្រើនណាស់ច្រើនច្រើនមែនទែនហ្មងច្រើនបានវិញតិចបាទងាកទៅខាងក្រុមពោះស20,000ទឹកប្រាក់5លានរៀលសម្រាប់វិញ្ញាសាទី1វាផ្ដាច់ព្រាត់រយៈពេល90នាទីនេះអ្នកទាំង3ឬក៏អ្នកទាំង4ទាំងអ្នកជូនលុយបាទអ្នកកើបលុយបានជញ្ជូនលុយបានច្រើនគួសងអេគួសងគួរចាប់រំច្រើនមែនចាបាទបាទច្រើននេះច្រើនល្អពីធំហ្មងឡើងអស់ពីធំប៉ុន្តែបិចៃដល់នៅជ្រុះតាមផ្លូវអញ្ចឹងការដែលជញ្ជូនអស់ពីធំនឹងជ្រុះតាមផ្លូវអាចយកដាក់ចូលទៅក្នុងប្រអប់ខាងចុងបានចំនួនចំនួនបានបងប្អូន100,000រៀលអូអូយមានវាក្តាច់ព្រាត់លុយណាក៏ទៅបាន100,000បាទ100,000រៀលអូធម្មតាទេសើជើងខ្លាំងបាទអញ្ចឹងជួយ8,460,000អូយើងបាត់លុយ4,360,000ណាបាទពិតជាការជ្រុះលុយដល់អស់ចាបាទពិតជាគួរឲ្យកត់សម្គាល់មែនខាងនេះបានលុយលើសមែនបាទបាទតលាន900,000បើលាន900,000ជ្រុះអស់800,000បាទជុំតែឡៃនៅសល់ចំនួន300,000បន្តទៀតបាទណាបើនិយាយកត់ជាលុយដុល្លារវិញ7,500,000បាទបន្តទៀតហើយសម្រាប់ក្រុមពោះសនៅសល់ចំនួន350,000រៀលបាទអូខេអញ្ចឹងប្រឹងប្រែងបន្តទៀតណាប្រឹងប្រែងបន្តទៀតឥឡូវនេះចង់ដឹងតើវិញ្ញាសាទី2នៅក្នុងវគ្គបាច់ព្រាត់នៃកម្មវិធី Dollar Stemani Cambodia រដូវកាលទី1វិញ្ញាសាគួរចាប់រងណាសូមទស្សនាវិញ្ញាសាទី2ដូចតទៅជាចូលដល់វិញ្ញាសាទី2បន្តទៀតហើយកលែងមកមើលវិញ្ញាសារបស់យើងរៀងផ្លាយនឹងរត់តែអស់ចាមែនទែនបាទបាទចូលដល់វិញ្ញាសាទី2នេះប្រកាសជាក្រុមទាំង2មិនតបបានឆ្លក់មិនឆ្លក់បានសាកទេផ្លាយពួកបាយយើងធ្លាប់ឃើញបកគោរបារហ្នឹងធ្លាប់លេងធ្លាប់លោកម្លងមែនតែចូលដល់វិញ្ញាសាទី2វគ្គដាច់ព្រាត់នេះគឺលក្ខខណ្ឌក្នុងការលេងលេងម្ដងមួយក្រុមតាមមួយក្រុម4នាក់គឺលេងទាំង4នាក់តែម្ដងបាទអ្នកដែលប្រកែចង្កេះបាទអ្នកដែលប្រកែពើងបាទគឺអាចនឹងមានឱកាសយកលុយដាក់ចូលទៅក្នុងប្រអប់ទាំងចុងបានច្រើនដោយអ្នកទាំង4
បាទអ្នកដែលអ្នកដែលចូលលេងនៅក្នុងវិញ្ញាសានេះជាពិសេសអ្នកដែលអំណោយផលពីធម្មជាតិបាទអ្នកដែលអំណោយផលពីធម្មជាតិហ្នឹងគឺថានៅខាងស្ដាំដៃបាទមើលទៅខ្ញុំគិតថាប្រហែលជាអាចឈ្នះអ្នកដែលអំណោយផលពីធម្មជាតិអាចដាក់ពងម្ដងបានជា10ដុំគេថាបានណាអេប៉ុន្តែលក្ខខណ្ឌក្នុងការលេង90វិនាទីត្រូវដើរយកលុយដាក់លើទ្រូងណាដើររំលងរបារដើរក្រោមរបារដើរក្រោមក្រោមរំលងហើយយកលុយដាក់ចូលហាមខ្ទប់ណាហាមយកដៃប៉ះហាមយកកោគៀបបាទបាទប៉ុណ្ណឹងឯងបើធ្លាក់លុយរត់មកវិញទៅយកលុយម្ដងទៀតណាអូខេយល់ហើយយល់ហើយយល់អូខេពណ៌សយល់ហើយយល់ហើយឥឡូវសូមធ្វើការសម្រេចចិត្តដាក់លុយលេងនៅក្នុងវិញ្ញាសាទី2អេសម្រេចចិត្តបាទវិញ្ញាសានឹងស្រួលអាកញ្ញាអំណោយផលវិធម្មជាតិមើលមិនឃើញថាក៏មិនត្រូវយ៉ាដាក់លឿនបាត់ហើយអាយ៉ាអូខេហើយណាហេក្រុមពណ៌ស12លានរៀលធម្មតាទេនៅកម្ពុជាឥឡូវនេះមកមើលខាងពណ៌ក្រហមវិញសូមបង្ហាញចំនួនលុយ11លានរៀលចាញ់ជ្រះបានទេតែតែគេអំណោយផលវិធម្មជាតិអេគេដាក់ចឹងសមស្របតាមលក្ខខណ្ឌរបស់គេដាក់5 10លានឯងមិនត្រូវអរគុណឥឡូវនេះសម្រាប់វិញ្ញាសាទី2អ្នកដែលប្រកួតមុនគេគឺតម្រូវទៅលើក្រុមបូសគេមូនឯណាក្រុមបូសចាឈ្នះអត់ឈ្នះអូខេអាត្រូវតែឈ្នះហើយព្រោះយើងមានអំណោយផលមានអំណោយផលអំណោយផលអញ្ចឹងប្រាក់12លានរៀលនៅលើតុសូមអ្នកទាំង4លីយ៉ាងណាធ្វើឲ្យបានទាន់ពេល90វិនាទីដាក់ប្រហែលដុំក៏បានដែរប៉ុន្តែគិតថាយើងអាចដើរឆ្លងកាត់របារទាំងអស់នេះបានដែរស្រួលទេណាបាទអូខេឥឡូវនេះហេរ៉ាមាន90វិនាទីសម្រាប់វិញ្ញាសាទី2ក្រុមពណ៌សសូមចាប់ដែរវ៉ាវបាទក្រេត A ណាលក្ខខណ្ឌធម្មជាតិជួយខ្លាំងមែនទែនម្ដង3ដុំម្ដង4ដុំ
រត់រត់ចាំតាមរត់ហូតធ្វើបានអូតែតាមក្នុងយាសាទី2បាទមិនប្រកាសថាអ្នកណាគេចាយទេហ្នឹងហើយអត់ទៅតាមក្រោយនេះស្លៀកបាក់ធំនេះហើយជុំអត់មានមានអាទៅដល់កន្លែងនេះទៅយូនទៅបានចាប់ទៅបានយាយទៅរត់អាយ៉ៃតែជាអកសងគ្នាអត់មានដើមទ្រូងបាទគាត់ដាក់ទៅល្អព្រឹកដាក់ទៅល្អព្រឹកខាន់មិនមានដើមទ្រូងដើមទ្រូងទេពោះពេកណាហើយទៅស្ថានភាពវាយអូខេឥឡូវតែខ្ញុំគាត់ប្រាប់ណាអរគុណគេនារីនារីណាពីរូបគេជួយយើងខ្លាំងណាគាត់ដាក់បានច្រើនគេខាងនេះក៏មិនណយដែរបាល់7ដុំបានអីដែររៀងហ្នឹងណាបាទហើយនៅបាន10ដុំដែរអរគុណច្រើនឥឡូវការបញ្ជ័យសមត្ថភាពរបស់ក្រុមពណ៌សបានបញ្ចប់ទៅហើយឥឡូវសូមទស្សនាជាបន្តកម្មវិធីសមត្ថភាពរបស់ក្រុមពណ៌ស្រាលមួយរាល់ហើយមួយរាល់ទៅគេណាយមកហើយមួយមកខ្លាំងអ្ហាហើយបើនិយាយពីទស្សនិកជនណាកំពុងតាមដានទស្សនាតាមគេថាឥឡូវនេះមិញហ្នឹងគ្រាន់តែខាងផាយសមត្ថភាពវិញ្ញាសាទី2គេប្រឹងតាមបងប្អូនយើងតាមទូទួលប្រឹងពើងតាមចឹងហ្មងហ្នឹងហើយបាទអញ្ចឹងយើងក៏ប្រឹងដែរណាបាទធ្វើឲ្យបានល្អទាំងអស់គ្នាណាដល់លុយតែដាក់លេខមានចំនួន11លានរៀលបាទដូច្នេះហេរ៉ាប់លេខនៅក្នុងការប្រកួតគឺ90វិនាទីដូច្នេះវិញ្ញាសាទី2ក្រុមបងហមសុំចាប់ដែរមានអំណោយផលពីខមជាក្រៅក៏គ្មានបញ្ហានិយាយពីចង្កេះក៏បានដែរក៏យេចង្កេះចង្កេះបានទៅទៅចង្កេះបានមែនទែនដាក់លុយមិញបានប្រុសសិន13ដុំខ្ញុំបោះមើលមិញហ្នឹងបាទខ្លាំងមែនទែនចុះអត់មានដាក់អីទេហាវហាវខ្លាំងខ្លាំងជុះតែជួយទេណាបាទរតនៈយល់ឃើញមិញដែរសម្រាប់ការប្រកួតប្រកួតមិញដែរអត់អីទេបងនៅវគ្គបន្តទៀតអូខេបាទឥឡូវនេះមិនទាន់ដឹងតើចំពោះ2ក្រុមក្រហមនិងក្រុមសក្រុមណាដែលទទួលបានទឹកប្រាក់ច្រើនជាងគេទេនៅក្នុងវិញ្ញាសាទី2នេះដូច្នេះពីកម្មវិធីសូមពញ្ញាសុរាបណ្ដៃសុរា The Roof Germany Cambodia នាំមកជូនដាច់មុខដោយស្រាបៀរលីអូភាពរីករាយដែលអ្នកចង់បាន